រាមពោញញោមទស្សនភាពវិទ្យារាមវត្តស្លែងព្រោះញោមយកកូនមកនេះមើលមកសួរតិចមើលថ្ងៃនេះមានកូនសិស្ស2នាក់ទៀតហើយមកនៅវត្តស្លែងចរន្តពោមកពីតនុបស៊ូងឃុំលងសណោស្រុកជាក្រែងខេត្តសៀមរាបហើយញោមយកកូនមកផ្ញើវត្តតិចទេហើយណាហើយមូលហេតុអីបានយកកូនមកផ្ញើវត្តមកនេះអូនខាងនេះញោមឈ្មោះអីឈ្មោះណែលឿនបួនលឿនរស់នៅណានេះឯងប៉ះកណាអត់មានផ្ទះអត់មានសំវែងទៅនៅក្នុងតនុបទៅនៅលើខ្នងតនុបណាតនុបសម័យប៉ុលពតហ្នឹងណាណាតនុបស៊ូងណាណាខ្ញុំលងសណោស្រុកជាក្រែងខេត្តសៀមរាបណាហើយមានជីវភាពយ៉ាងម៉េចរាល់ថ្ងៃមានជីវភាពសុបាយនៅទេអត់ទៅផ្ទះសុបាយអត់ទៅដីនៅណាហើយកូនប្រមាណកូន4ប្រកូនមានរោគពីរកាត់អីរោគនេះមើលស្នាមហើយម៉េចបានមានស្នាមវាពោះឈឺណាស់ពេកអូពោះធំទៅគេវាកាត់ទៅវាចង់តាំងពីចូលវត្តមកអរណាបងថាចង់ចូលសាលវាទៅថាម៉ែអើយកូនសះករៀងកូនទៅបួសហើយតែកណាកុំស្អីហើយពេទ្យគេថាម៉េចពេទ្យគេថាជាទេក្រោយពីវាកាត់ចាប់បានបន្តែកូនគេចង់មកបួសហើយកណាអូនឈ្មោះអីអេឈ្មោះអីឈ្មោះក្លោកអាយុប៉ុន្មានហើយ3 3ឆ្នាំហើយហើយពោះអូនហេតុអីបានមានស្នាមវាឈឺចុះកើតមកក្រហើយឈឺទៀតហើយថ្ងៃនេះហេតុអីបានអូនមកនៅវត្តស្លែងហេតុអីបានមកចង់មកនៅវត្តចង់បួសចង់បួសអូនឹងមុខអ្នកចង់បួសទៀតហើយញាតញោមអើយមកបួសទៀតហើយតាកាញ់កូនចៅឡៃមកទៀតហើយនោះចៅចៅពីការវត្តស្លែងបានកូនទៀតហើយហើយមូលហេតុអីបានអូនចង់បួសចង់បណាខ្ញុំចង់យ៉ាងម៉ងហើយនៅផ្ទះបានរៀនក៏អត់រៀនណទី1ណទី2អឺណទី2ហើយឥឡូវចង់មកនៅវត្តដើម្បីរៀនធម៌បូហើយអានេះបងអីចិត្តខាងឯងអូនេះចិត្តខាងឯងយកអានេះទូចមួយហ្នឹងហើយមូលហេតុអីឈ្មោះអីអូនឈ្មោះវត្តឈ្មោះវត្តអាវត្តអាយុប៉ុន្មានអាយុ10ឆ្នាំហ៎អូមើលញាតញោមមើល10ឆ្នាំ13ឆ្នាំប៉ុន្តែញោមមើលទូចទូចសិតគេហៅថាដូចយើងខ្វះជីវជាតិណាហើយនេះសិតតកូនអ្នកក្រចំតួហើយច្រើនពូននៅលើខ្នងតនុបដែលមានប្រជាពលរដ្ឋរស់នៅប្រមាណជាជាង100គ្រួសារតនុបស៊ូងណាហើយវានៅឆ្ងាយពីសាលាច្រើនពោវានៅតែជាប់មាត់បឹងទលេសាបនោះក៏ហើយមួយទៀតកន្លែងនោះស្មារតីប្រុងកសាងសាលាណាប្រមាណជា2 3បន្ទប់ជូនសិស្សសាលាដែលខំទិញ3ទិញអីហើយហើយច្រើនពោប៉ុន្តែសុំច្បាប់គេធ្វើសាលាវាបានក៏ហើយបើធ្វើសាលាបាននៅនោះនេះសិស្សអស់នេះមិនចាំបាច់មកប៊ូក៏បានឯរៀននៅនោះប៉ុន្តែដីយើងមានហើយតែច្បាប់គេមិនអោយច្រើនពូអញ្ចឹងយើងខំចំណាយដោយទឹកដីអស់រាប់ពាន់ដុល្លារហើយសង្ឃឹមថានឹងធ្វើសាលាបានតែលទ្ធផលចុងក្រោយគឺហើយនេះគឺសត្វតែកូនអ្នកភូមិភ្នីត
ដែលអត់មានដីនៅហើយទៅរស់នៅលើខ្នងទំនប់យូរហើយនៅទៅនៅតាំងពីកូននេះមិនទាន់កើតឥឡូវកូននេះ13ឆ្នាំហើយ13ឆ្នាំហើយអូនមូលហេតុអីបានមកចង់មកនៅវឿតហ៎ឆ្ងាយសាឆ្ងាយសាលាឆ្ងាយសាលាចូលឆ្ងាយសាលាមិនជិះកង់ជិះអីទៅរៀនមានកង់ជិះអត់អត់ទាំងកង់ទេច្រើនណាស់ញាតិញោមលើខ្នងទំនប់ក្រទាំងអស់ហ្មងទៅតែ 100% ហើយកូនក្មេងក្នុងនោះមានលោកប្រហែលអង្គមកបុះហើយលើតនុក2ពីរទៀតណានេះទៅ2អង្គហ្នឹងអូនេះពីរញោមនេះសិតតែកូនចៅអ្នកតនុកសូងហ្នឹងមកបុះបុះនៅវត្តស្លែងណាកាលវិសាខបូជាកាលបន់វិសាខបូជាអឺហើយសិតតែកូនអ្នកក្រទៅមកនេះពនាមអីបុនលោកបុនបញ្ជួនប្រហែល15ហើយមកបួសវត្តស្លែអញ្ចឹងនេះនេះពនាមអីហួរបញ្ជួនប្រហែល15ដែរមកបួសវត្តស្លែដែរចាអ្នកទំនប់ទូងឥឡូវបាន2នាក់មកទៀតហើយនេះច្រើនពោព្រឹកថ្ងៃ2កក្កដា2019ញោមញោមហើយហ្នឹងហើយហើយញោមញោមស្រីខ្នេះកូនប្រហែលបានយកកូនមកផ្ញើនៅវត្តស្លែហ្នឹងកូនដល់7ញាតិញោមខ្ញុំហ្នឹងខ្ញុំបានរៀនសូត្រខ្លះអត់រៀនបាក់ដីនេះអត់ទីអូកូន7រៀនបានខ្លះអត់ខ្លះហើយអានេះបើគេអីមិនអត់ទៅគេបើគេហើយញោមមិនក៏មិនឲ្យកូននៅតស៊ូរៀននៅសាលារដ្ឋទៅមិនចាំបាច់ណាឆ្ងាយឆ្ងាយឲ្យទូទេទូអត់ពេលភ្លៀងអត់មានកង់មានឲ្យដល់ពេលភ្លៀងចេះទៅជឿដៃជាប់នៅចង់ស្រុកនៅឆ្ងាយសាលាហើយភូមិហ្នឹងគឺភូមិទំនប់ទូងវាមិនទាន់ជាភូមិលក្ខណៈប្រជាជនរស់នៅជាង20ឆ្នាំហើយហើយទំនប់នោះគឺលើកក្នុងសម័យកាលប៉ុលពតខ្មែរក្រហមដើម្បីទុកដីធ្វើស្រូវប្រាំងឆ្ងាយប្រមាណជា20គីឡូណាច្រើនតោប្រវែងឥឡូវបងតុនកៅបាយហើយបានកូនចៅមកនៅវត្តបានអីចាំទៅបើច្រើនណោះលោកក៏ច្រើនកូនសិស្សក៏ច្រើនដល់ថានតោខ្ញុំមកខាងទីនេះទីដែរកូនសិស្សហើយតែវាទៅក្រអត់នៅទំនប់ហើយពីអត់នេះនៅទំនប់ដែរអញ្ចឹងហើយកូនក្មេងមកខ្ញុំយកមកទុកមកដាក់នឹងក្នុងកណាស្មារតីនេះហើយពីនេះទៀតនៅទំនប់ដែរទៅនៅគាត់ទៀតក្រនេះឃ្លានហើយហើយខ្ញុំយកមកទុកមកផ្សារគាត់ទៅទទួលទៅហើយខ្ញុំណាមមកទុកមកដាក់នឹងស្មារតីគាត់ទទួលដែរទទួលទៅណាទទួលបណ្ដោះបណ្ដាលខ្ញុំជាមនុស្សហើយបានសោតចឹងធ្វើថាឥឡូវវានៅវត្តមិនទាន់បូហេអញ្ចឹងបញ្ជូនវាទៅរៀននៅវត្តទីក្រែងណានៅសាលាវត្តទីក្រែងចាំរោគកងវាជិះទៅរៀនហើយរៀនធម៌បដាទៅឲ្យរៀនសាលារដ្ឋបដាទៅទៅយំនឹងដល់បូដល់អីយ៉ាងហើយណាក៏បានថ្នាក់ឥឡូវថ្នាក់ទី2យ៉ាងហើយណាក៏ថ្នាក់បានថ្នាក់ទី3ទី4អញ្ចឹងទៅចាំបូអញ្ចឹងឯតកៅអើកុំຕົកកូនចៅគេនៅតែវត្តប្រើឥតប្រយោជន៍សំខាន់ឲ្យគេរៀនណាអឺអញ្ចឹងអូនឈប់រៀនប្រហែលខែហើយឬក៏ឈប់ហ្នឹងឯងឲ្យទៅរៀនឲ្យទៅរៀនទី2នេះគាត់ឈប់ហ្នឹងឯងខ្ញុំឈប់ហ្នឹងអូអញ្ចឹងមិនទាន់អីចាំឲ្យតកៅហ្នឹងរត់ការផ្ទេឈ្មោះពីឃុំលួងសណោព្រោះនេះឃុំលួងសណោខ្ញុំលងទៅណោស្រុកទីក្រាញ់ខេត្តសៀមរាបទៅឈប់ថ្ងៃនេះឯងដោយសារប្របួលគ្នាមកនៅវត្តណាប៉ណ្ណានៅវត្តមិនប្រកាសតែចេះណាញាតិញោម
អូມັນប្រកបតែចេះទេអញ្ចឹងត្រូវឲ្យរៀននៅសាលារដ្ឋទៀតឥឡូវពីវត្តជាក្រែងអូពីវត្តស្លែងទៅវត្តជាក្រែងក៏មិនជាឆ្ងាយណាស់ណាដែរក៏ប៉ុន្តែចាំមករកកងឲ្យរៀនញាតិញោមជួយឧបត្ថម្ភកងមក50 50ឲ្យឲ្យក្មេង2នាក់ទៅរៀនតថ្នាក់ទី2អាយុ13ឆ្នាំហើយអូទៅថ្នាក់ទី2អញ្ចឹងទៅរៀននៅសាលារដ្ឋផងហើយក៏រៀនធัวនៅវត្តផងអញ្ចឹងហ្នឹងហើយញោមតើស្វែងគុំតកៅចាតកាប្រគល់ទុកដាក់នឹងដូកហ្នឹងនៅយកកបោកយកកតាបមកច្រើនពោស្ពាយមកអត់នេះអត់ស្ពាយចូលសាលារៀនស្ពាយចូលវត្តបដោយស្ពាយចូលវត្តពោច្រើនពោញាតញោមទស្សនវិជ្ជាការផ្សាយផ្ទាល់ពីដំណើរការកសាងកុដិហើយនឹងសាលារៀនដែលមានកម្ពស់2ជាន់ក្នុងទីអារាមវត្តស្លែងឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបនាព្រឹកថ្ងៃទី2កក្កដា2019ពោហើយក៏គឺអបជូនញោមស្រីពីតនប់សួងណាឃុំលួងសណស្រុកជីក្រែងខេត្តសៀមរាបនៅចុងភូមិចុងទឹកនៅទៅជាប់មាត់បឹងទលេសាបឯនោះខាងនោះញោមហ្នឹងហើយហើយលោក2អង្គក្រោយអាត្មានេះកូននេន2អង្គនេះក៏មកពីទីនោះដែរហើយកន្លែងនោះគឺជាសហគមន៍ភូមិតនប់សួងដែលជាពលរដ្ឋក្រីក្រមិនមានដីធ្វើផ្ទះសំបែងនៅនឹងភូមិនឹងគេទេអញ្ចឹងក៏នាំគ្នាទៅនៅលើខ្នងតនប់ហើយខ្នងតនប់នោះគឺជាដីសាធារណៈរបស់រដ្ឋព្រោះអីជាដីតនប់ដែលតុបទឹកស្ទឹងជាក្រែងហើយទឹកឡើងពីទលេសាបមកដើម្បីធ្វើស្រែប្រាំងក្នុងរដូវគេហៅថារដូវប្រាំងធ្វើស្រែប្រាំងខែឧសភាទឹកឡើងចង់កពស់ចង់ថ្នោតលិចអស់ហើយអ្នកភូមិតនប់ស៊ូងទៅបីជានៅលើតនប់ក៏ដោយទឹកធំលិចខ្ទេចលិចខ្ទីណាពោហើយថ្ងៃណាមួយទៅប៉ះរឿតគេគិតថាត្រូវកសាងជួសជុលតនប់ឬក៏អភិវឌ្ឍទីនោះហើយសួយគេដេញចេញទៀតច្រើនពោប៉ុន្តែសង្ឃឹមថាកុំដេញចេញអីព្រោះប្រជាពលរដ្ឋរស់នៅទីនោះនេះដូចណេណេនេះឃើញនេះបច្ចុប្បន្ន15ឆ្នាំមកអញ្ចឹងញោមលោកទៅនៅទីនោះតាំងពីមិនទាន់លោកមិនទាន់កើតពោដូច្នេះបើអភិវឌ្ឍសុំឲ្យអភិវឌ្ឍកុំឲ្យបដិញចេញណាបដិញចេញដោយមិនខំយើងគ្រាន់តែលើកតនប់ទៅលើកឲ្យខ្ពស់ទៅក៏ຕົកអាចារ្យចារ្យនឹងឲ្យញាតញោមរស់នៅទៅព្រោះឡើងជាង100គ្រួសារហើយ130 150គ្រួសារនោះហើយវាមានចម្រោះភូមិចម្រោះឃុំមានខ្លះមកពីខាងកំពង់ឆ្នាំងកំពង់លូងពោធិ៍សាត់មកនៅហ៎មានខ្លះពីខេត្តផ្សេងផ្សេងអ្នករស់នៅរស័តម្ដាយតាមផ្ទៃទឹកនៃទន្លេសាបបើអត់មានគោកក៏តែមានគោកនៅលើខ្នងតនប់ហ្នឹងក៏នាំគ្នាធ្វើខ្ទមធ្វើអីនៅទៅដើម្បីឲ្យកូនចៅបានរៀនសូត្រព្រោះអីនៅលើផ្ទៃជលសាគឺពេលខ្លះអត់មានសាលាទេច្រើនពោហ្នឹងហើយអញ្ចឹងថ្ងៃនេះបានកូនសិស្សលោក2នាក់ទៀតហើយប៉ុន្តែនឹងឲ្យទៅរៀននៅសាលាវត្តជាក្រែងសាលារឿតណាបន្តថ្នាក់ទី2រៀនតទៅហើយរៀនធัวទៅបដាទៅរៀនសាលារឿតបដាទៅដើម្បីគេហៅថាទៅរំនឹងបានបួសក៏បានថ្នាក់ទី3ទី4ទី5អញ្ចឹងទៅណាពួកការនៅវត្តមិនប្រកបថាចេះទាំងស្រុងទេចារ៉ានពូ
ទាល់តែយើងមានដើមទុនចេះពីចេះពីមកសក់មកចេះពីផ្ទះមកថ្នាក់ទី2ទី3ចេះអានចេះសរសេរអក្សរមកបើដល់មកនៅវត្តរៀនធម៌វាលឿនហើយបើយើងមកដល់នៅអត់ចេះអក្សររៀនធម៌តាំងណាព្រោះអក្សរបលីផងញាតិញោមដឹងស្រាប់ហើយគ្រាន់តែអក្សរសម្រាយផងនៅតែអានយ៉ាប់ចិត្តរំបលីរិតយ៉ាប់ទៀតប៉ុន្តែអាត្មាកាលមកនៅវត្តដបងត្រឹមដល់ថ្នាក់ទី5មេចរានពោមកនៅដបងថ្នាក់ទី5នេះប៉ុន្នេននឹងនេននឹងដែរគេដេញចាប់ទាហានណាដេញចាប់បញ្ជូនខ្លួនទៅធ្វើទាហានក៏រត់មកបូសទាំងនៅវ័យកុមារឥឡូវតាស់យើងទៅមើលទស្សនវិជ្ជាកសាងសាលាអូអឺព្រឹកនេះគឺមេឃស្រទុំចរានពោមេឃស្រទុំនឹងថាចាញ់សម្រាប់ញាតិញោមណាតាមដែរមកតាមទៅទៅណាគាត់ឲ្យបានមេឃស្ទុំអញ្ចឹងអូសบายចិត្តអ្នកស្រែអ្នកស្រែសบายចិត្តឲ្យក៏បានភ្លៀងទៀតអ្នកស្រែអត្មងសบายត្មងគួរអត់ទឹកធ្វើស្រែច្រើនតោដែរកាន់ឲ្យចេះឡើងកាន់អានេះកុំថតណាអឺច្រើនពោវាតិចតិចហើយដំណើរការកសាងកុដិនិងសាលាយើងញាតិញោមឃើញហើយដោយសារតកូនអ្នកក្រណាអឺมันបានទទួលការអប់រំរៀនសូត្រដោយកូនអ្នកមានគេបញ្ជូនកូនទៅរៀននៅបរទេសទៅរៀនសាលាឯកជនអញ្ចឹងបញ្ជូនកូនមករៀនតកុដិលោកនឹងឯងរៀនតក្នុងវត្តនឹងឯងប៉ុន្តែពេលខ្លះញាតិញោមក៏មើលងាយកូនសិស្សលោកណាមានកូនសិស្សលោកខ្លាយជាបណ្ឌិតមានកូនសិស្សលោកខ្លាយទៅជាអ្នកដឹកនាំប្រទេសជាតិដឹកនាំឃុំសង្កាត់ស្រុកខេត្តខណ្ឌណាសពគ្រប់ប្រការក៏ចេញពីវាសនាកូនសិស្សលោកនឹងឯងហើយមានអ្នកតែងនិពន្ធសិភៅសពគ្រប់ប្រការក្នុងនោះមានបីដាអសរសាស្ត្រខ្មែរគឺសម្ដេចប្រសង្ឃរាជជួនណាតដែលបានបន្សល់វចនានុក្រមខ្មែរណាຕົកឲ្យកូនចៅយើងរៀនជារៀងរហូតតរៀងទៅក៏ចេញមកពីវត្តអារាមនឹងឯងអញ្ចឹងបានថាប្រជាសាងខួនជួនសាងរឿតវត្តសាងសាសនាសាលាសាងខុនធានមនុស្សច្រើនពោហ្នឹងហើយហើយអញ្ចឹងវត្តអារាមគឺជាឃ្លៀងមួយຕົកនៅវប្បធម៌អរិយធម៌ຕົកនៅចំណេះចេះដឹងផ្លូវលោកផ្លូវធម៌ហើយក៏ຕົកនៅប្របៃនៃវប្បធម៌សិល្បៈអសរសាស្ត្រទនាមទលាប់ហើយក្នុងនោះគឺវត្តអារាមក៏រសាបាននៅអតសញ្ញាណរបស់ជាតិมันឲ្យភ្លៀងភ្លៀតអំពីគេហៅថាខ្មែរណាខ្មែរសាមគ្គីខ្មែរតែមួយខ្មែរជួយខ្មែរហ្នឹងញាតិញោមឃើញហើយផងដែរទាំងវត្តនៅសហរដ្ឋអាមេរិកទាំងវត្តនៅកាណាដានៅបារាំងអូស្ត្រាលីនៅអីហ្នឹងគឺសិតតែរសាបានអតសញ្ញាណជាតិខ្មែរគឺចេញមកពីវត្តហ្នឹងឯងច្រើនពោចេញមកពីវត្តចេញមកពីអីហ្នឹងឯងខែចាត់ចូលឆ្នាំតែងចំណាំតលេងវត្តពោហើយនឹងប្របៃនៃឲ្យស្គាល់ទលាមទលាប់សពគ្រប់ប្រការក្នុងនោះក៏មានបង្រៀនភាសាខ្មែរណាឲ្យកូនខ្មែរអាមេរិកកាំងក្តីកូនខ្មែរបារាំងកូនខ្មែរអង់គ្លេសកូនខ្មែរអូស្ត្រាលីកាណាដាក្តីបានសិក្សារៀនសូត្រនឹងឃើញហើយដោយឡែកនៅទឹកដីខ្មែរកម្ពុជាក្រោមខ្មែរកម្ពុជាក្រោមក៏ដូចគ្នាញាតិញោមទឹកដីខ្មែរកម្ពុជាក្រោមក៏វត្តអារាមនឹងឯងជាអ្នករសារនៅអតសញ្ញាណជាតិ
ទាំងប្រពៃណីវប្បធម៌អរិយធម៌ភាសាច្រើនពោប៉ុន្តែវៀតណាមជាប់ត្មងយើងគ្រាន់តែលោកបរិញ្ញាភាសាខ្មែរក៏ចាប់លោកដាក់គុកដែរជាប្រទេសកុម្មុយនីស្តឯខ្មែររៀនភាសាខ្មែរបើជាចាប់ដាក់គុកនៅលើទឹកដីខ្មែរទៀតណាខ្មែរកម្ពុជាក្រោម21ខេត្តក្រុងដែលត្រូវបានអាណានិគមនិយមបារាំងប្រគល់ឲ្យអាណានិគមវៀតណាមយួនគ្រប់គ្រងដោយខុសច្បាប់នោះក៏ខុសច្បាប់ជាតិច្បាប់អន្តរជាតិកាលពីថ្ងៃ4មិថុនាណាបុរមេឆ្នាំ1949ច្រានពោញោមបានពងអួតមួយទៀតហើយច្រានពោពីឈ្មោះអីញោមឧបាសកាតាន់សម្បត្តិឧបាសកាតាន់សម្បត្តិព្រមតកូនចៅនៅសាន់តាណាកាលីហ្វ័រញ៉ាអាមេរិកដែរណាញោមចូលពងអួតមួយ300ដុល្លារតាមរយៈញោមណាយាយញោមខ្វះពងអួតហ្នឹងគឺធ្ងន់តែម្ដងណាញោមព្រោះពងអួតមួយ300ញោមគិតមើលពងអួតក្នុងមកបន្ទប់ពងអួត6អញ្ចឹង300គុណនឹង6ប្រហែល6ពីរដង12 6 3ដង18 18វា1300បាទគិតមកពងអួតមកបន្ទប់ណាញោមហើយពងអួត2បន្ទប់វាប្រហែល6ពីរដង12ពងអួត12ពងអួតវាឡើងប្រហែលយល់74ពឿនព្រោះយើងមើលនេះអានេះយើងបើយើងចាយជាងទៅបានយើងដឹងថាវាយើងចំណាយទៅវាច្រើនដោយសារអញ្ចឹងយើងក្លក់ក្លៀតហ្នឹងសពគ្រប់នៅដូចបាន3ណាញោមបាន3ខាងញោមមួយហើយខាងញោមបាទមិនស្អាតមិញមួយហើយនឹងញោមវាដូចបាន4សរុប4ពួកខាងអាខាងមនុស្សសធរហ្នឹងយើងចែកមកខាងពងអួតមួយឡៃត្រឹមមួយឥឡូវកាន់សម្បត្តិមួយបាន4ណាជាស្វាមស្វាមទៅញោមអើយធ្វើម៉េចទេបើសบายសบายយកញោមជួយអរគុណញោមបានញោមយកជួយអរគុណចៅអរយ៉ាងអត់អីថ្មគាត់ចូលបញ្ជីណាញោមហើយសុំជូនពរជ័យសិរីសួស្តីជ័យមង្គលបានដល់ញោមបានសុខចម្រើននៃថ្ងៃនេះញោមអើយកូនសិស្សវត្តផ្លែងមក2នាក់ទៀតហើយម៉ែឲ្យយកមកញ៉ាំទីកណុកសូង
ពូច្រើនពូញោមញោមញាតបានទេសនានៅការផ្សាយផ្ទាល់ណានេះទស្សនវិជ្ជាខាងក្នុងទស្សនវិជ្ជាខាងក្នុងកប់ហើយនៅសាលាហើយអីបានថ្មដាក់អាកប់ហើយនៅសាលាព្រោះសំណងអាគារមួយនេះវាមាន2ជាន់ចាំជាន់លើនោះជាន់ទៅលើមេឃនោះច្រើនពូជាន់លើណាជាន់លើនោះគឺធ្វើកប់សម្រាប់ប្រសងគួងនៅញោមមើលនៃនេនប៊ូច្រើនណាស់តែអត់មានបន្ទប់អត់មានកត់គួងនៅគ្រប់គ្រឿងនេះច្រើនពូដូច្នេះបានយើងធ្វើកត់ជាន់លើហើយជាន់ក្រោមនេះយើងធ្វើសាលារៀនផ្លូវលោកផ្លូវធัวហេតុអីបានចាំបាច់មានផ្លូវលោកផ្លូវធัวប្រពុតសំដែងអំពីចំណេះដឹងចំណេះដឹងវាមានចំណេះដឹងផ្លូវលោកណាលោកជាវិជានិងចំណេះដឹងផ្លូវធัวលោកកតរវិជាហើយវិជាទាំងពីរនេះបើសិនជាបកគលណាមិនចេះដឹងណាបើចេះតែផ្លូវលោកអត់ចេះផ្លូវធัวក៏បកគលនោះអត់មានគុណធម៌ដែរអត់មានសន្តិធម៌មានសច្ចៈធម៌អត់មានយុត្តិធម៌អត់មានមនុស្សធម៌ក្នុងខ្លួនដែរញោមញោមឃើញនេះដល់ខ្លះចេះតែផ្លូវលោកណាអត់មានផ្លូវធัวពាក្យតែផ្លូវធัวនោះមានន័យថាយល់ដឹងធัวអាកោតចាក់ឈឺស្លាប់អរិយទុក្ខអនត្តាណាមានព្រមវិហារធัวតបូនមេតាករណាមុទិតាបេខាចឹងទៅធ្វើបុណ្យធ្វើទានជឿបាបបុណ្យគុណតោជឿថាក្នុងលោកនេះមានឋានសູ່ឋាននិព្វានឋាននរកឋានប្រែទៅចឹងទៅច្រើនពោនឹងផ្លូវធัวណាហើយខំធ្វើបុណ្យធ្វើទានទៅចឹងទៅនឹងហើយដល់ផ្លូវលោកញោមដឹងហើយគឺចំណេះជំនាញផ្លូវលោកតាំងពីអសរសាស្ត្រគណិតវិទ្យាគីមីរូបពោហើយភាសាខ្មែរក្តីភាសាបរទេសក្តីចំណេះជំនាញជាងនៅជាងជាងធ្វើសំណងនេះនឹងហើយសពគ្រប់ប្រការនេះហើយហើយថាចំណេះដឹងផ្លូវលោកដោយឡែកទៅបីទៅធ្វើស្រែធ្វើចម្ការក៏ត្រូវការចំណេះដឹងធ្វើស្រែដែរបើយើងអត់ចេះធ្វើស្រែយើងធ្វើម៉េចដូចញោមនៅពេញញោមមកដែរធ្វើស្រែញោមមកធ្វើស្រែចេះដែរអត់តែបើលក់ដូរញោមជំនាញញោមលក់ដូរញោមប្រកែណានេះហើយគេហៅថាផ្លូវលោកគឺសម្រាប់ឲ្យមនុស្សប្រឹងប្រែងខ្លះខ្លាយប្រកបដោយឧត្តមសម្បត្តិអរិយសម្បត្តិសក្តិជីវតានិងអរិយនិមិត្តតាច្រើនពោដូច្នេះការកសាងគាត់ក្នុងសាលាយើងនេះយើងខំប្រឹងអាជន់ក្រោមហ្នឹងញោមញោមមើលតែចាក់សាបណាបោកជាងជាងបោកជាងធ្វើទ្វារធ្វើប្រអួតរាល់ថ្ងៃនេះបាន3យកបានប្រើប្រាស់ក្នុងរដូវចូលព្រះវស្សានេះក្នុងព្រះវស្សានេះហើយដល់កម្មបិណ្ឌជុំបិណ្ឌញាតញោមមកវត្តមកវាធ្វើសំណងគាត់សាលាក៏មានសេចក្តីត្រេកអររីករាយជាពិសេសយើងបានបរិញ្ញោមលោកនេនេនេះជាងឯងបានលើការអំពាវនាវទិញតុកព្រានច្រើនពោតុក150តុក150ណាច្រើនពោសំអនុមោទនាចូលបន់ច្រើនពោហើយនឹងបងអួត300ដុល្លារកសាងពីដែកហើយនឹងបញ្ចប់ទ្វារជាង300ដុល្លារច្រើនពោអញ្ចឹងថ្ងៃប្រាក់នេះយើងបានបង្អួតពីយោបាសការលីណៃស្រីព្រមប្រកូនចៅនៅសាន់តាណាកាលីហ្វ័រញ៉ាអាមេរិកចូលបង្អួតមួយ300ដុល្លារឧបាសកលោកបុលេឧបាសិកាអៀតឆៃគីមសាន់តាណាកាលីហ្វ័រញ៉ាអាមេរិកបង្អួតមួយ300ដុល្លារហើយញោមចូលច្រើនហើយច្រើនពោចូលគ្រប់តលើកចូលដដែលហ្នឹង
តក់ក៏ចូលប្រពូចក៏ចូលទ្វាក៏ចូលហើយទូគាត់តមូលនឹងក៏ចូលដែរបចាញោមជាង10000ណយសរុបទៅណាហើយថ្ងៃនេះឧបាសកាតាន់សម្បត្តិឧបាសកាតាន់សម្បត្តិថ្ងៃមុនជួង10ដុល្លារហើយថ្ងៃនេះជួង300ដុល្លារគឺកសាងពូជមួយពីសាន់តាណាកាលីហ្វ័រញ៉ាអាមេរិកពោអរគុណញោមឧបាសកាតាន់សម្បត្តិតាមរយៈញោមអៀបឆៃគីមនឹងឯងហើយនឹងញោមញៀកពុទ្ធបរិស័ទបងប្អូនជនរួមជាតិនៅសាន់តាណាដែរដែលបានចូលផ្នែកមនុស្សធម៌ផងឡើងដល់រៀង20រៀលហើយស្មើបាយចែកមកខាងពង្អួច300ដុល្លារព្រោះយើងបាន600ដុល្លារជាងណាអញ្ចឹងបើមកខាងពង្អួច50ចឹងយើងបាន4ពង្អួចហើយច្រើនពោហើយនៅខ្វះទេព្រោះបន្ទប់មួយមានពង្អួច6មានវាចូលពេញខ្ញុំឃើញហ៎អញ្ចឹងយើងកាត់ទៅ8បន្ទប់បន្ទប់មាន8វា2ពង្អួច6ហើយបែងបន្ទប់ខ្ញុំគុណតាមនោះទៅអញ្ចឹងអាធំក្នុងសលៀកដូចអាពេលក្រៅកោពេលដាក់តុកដាក់ទ្វារដាក់ប្រព័ន្ធទៅស្អាតម្ដងវាយល់ពោឲ្យកំណើការគឺជាតែតតចឹងទៅច្រើនបូកខ្ញុំធ្វើហ្នឹងបូកមកគាត់ហើយទេសុំបីនេះខ្ញុំគុណបូកបោកហើយមិនទន់ហើយទៅមកតង់ទៀតច្រើនបងមកតង់ទៀតបងឈាមកំពុងតម្រែតម្រង់ពងអួយត្រូវបោកឡើងវិញទាំងអស់សូម្បីតែឈាមលើធ្នឹមផ្ទោងអីអីហ្នឹងបដាននេះអីហ្នឹងនេះបដាននេះក៏ត្រូវបោកឡើងវិញឲ្យស្មើអញ្ចឹងច្រើនតង់ហើយញោមឲ្យចុះបច្ច័យហ៎អូអញ្ចឹងយើងធ្វើឲ្យស្អាតឲ្យល្អអញ្ចឹងទៅគោជតិពេញចិត្តគោជតិជ្រះថ្លាគោជតិបានមេបានផលបានអានសងច្រើនទៅណាអសម័យទេមករោគសម័យហ្នឹងសម្បីតសត្វក៏រស់ពឹងចំណីអាហាររស់ពឹងវត្តបានដែរយូអរបានព្រឹកហើយទៅទីសកសាន្តកូននេះតប់ទេបងប្អូនតប់កសាំងពីឈើណាតប់មួយ50អូតប់មួយ50ខ្ញុំយកឈើហើយតំចូលបំមានយោមកលើទៅបានមកដល់ទីកន្លែងនេះបាន5តប់ហើយបងប្អូនមេណៃហៅអាឈាមទ្វារមកធ្វើអាទ្វារអញ្ចឹងទ្វារកត់ឈាមកញ្ចក់ណាឲ្យដាក់ទ្វារកញ្ចក់ខាងក្រៅឲ្យវាមកធ្វើមកយកអាកញ្ចក់អាមើលពីក្នុងមកក្រៅឃើញតែមើលពីក្រៅទៅក្នុងមើលឃើញណាចាំហៅមកឲ្យវាធ្វើឲ្យឆាប់ហើយទៅអូបតុកស្មាក្រោមជា3ណាក្នុងជា3នោះត្រូវធ្វើទ្វាដែរច្រើនពោព្រោះអីទ្វាថាទ្វារាល់ថ្ងៃហ្នឹងវាអត់ល្អច្រើនពោអូសគៀងទ្វាហ្នឹងមិនមែនទ្វានេះណាទ្វាសង្កសីទ្វាធ្វើពីសង្កសីអញ្ចឹងត្រូវដូរដាក់ទ្វាជាប់បងបងក៏អរឡប់រោនទៀតដែរហ្នឹង
ទៅយកប្រព័ន្ធមកហើយចាអាមកតើទៅតើយើងទៅទេអូច្រើនពូនញាតិញោមពុទ្ធបរិស័ទបងប្អូនជនរួមជាតិញោមញាតិទាំងក្នុងប្រទេសក្រៅប្រទេសសូមអនុមោទនាបុណ្យកសាងទីសេនាសនៈទៀនកុដិសាលាក្នុងទីអារាមវត្តខ្លៅភូមិចក្រៃស្រុកចក្រៃខេត្តសៀមរាបដែលមកៀបលូនសុវត្ថិបានអធិរាជនិងបញ្ញាបាទតាមគម្រោងមនុស្សធម៌ខ្មែរជួយខ្មែរក្តីតាមគម្រោងធ្វើបុណ្យខ្មែរជួយខ្មែរជាហូរហែក្តីតាម Facebook YouTube លូនសុវត្ថិលូនសវ៉ាត់មានញោមសើចទៅ LUONSOVATH ច្រើនទៅតោះញាតិញោមឃើញនេះដែកអូអាដែកពងអួចញាតិញោមអានេះយើងដាក់ខាងក្នុងទៅទៀតទៅបានយើងដាក់កញ្ចក់ពីក្រៅមកជឿអន្តិតហើយកញ្ចក់យើងយកអាល្អបង300ដុល្លារញាតិញោមនេះជាញោមឃើញហើយដែកហើយជាងកំពុងតែផ្សារកំពុងតែធ្វើរាល់ថ្ងៃហ្នឹង2តង់ច្រើនកោតង់ទី1ដែកតង់ទី2កញ្ចក់ចាំយើងអត់ធ្វើពីឈើទេយើងធ្វើពីកញ្ចក់ដើម្បីឲ្យវាជះពន្លឺភ្លឺច្រើនកោភ្លឺចូលទៅក្នុងសាលាណាហើយក៏យើងបានពួលសូឡាពាក្យមកខាងក្រៅយើងបានមកប្រព័ន្ធសូឡាដែលបានសភាជាខ្លាំងញោមប្រុសខុនប៊ុនណាញោមស្រីខុនសាយណាពីទីក្រុងស៊ូរិចប្រទេសស្វីសបំពាក់2600ដុល្លារហើយអំពូលសូឡា15បន្ទះហើយនឹងអាគុយកាលនិយាយគ្នាថាដាក់600អំពែស្មើបាអាគុយ100អំពែវាត្រូវស្មើនឹង6អាគុយអម100ពេប៉ុន្តែជាងនោះឃើញដាក់បាន15អគុយទេព្រោះចាំបានថាជាងកុហកនឹងហៅចៅនឹងជាងណាជាងនិយាយមិនប៉ិតប្រកាសគឺបានតែម្ដងទេច្រើនពោជាងសូឡាជាងខ្លះបានតែអួតទេច្រើនពោបានតែអួតបានតែផ្សាយតាមអនឡាញតាមអីហ្នឹងប៉ុន្តែជាការប៉ិតជាងខ្លះគ្មានជំនាញទេបងញាតិញោមឃើញហើយសំណងណាសំណងដែលខ្មែរយើងគឺធ្វើជាលក្ខណៈចាក់បូតុងចាក់ប្លង់សេរីបអិតណាដាក់ដែកដល់អីប៉ុន្តែសំណងអាគីឈិនគេចាក់ដែកយោចាក់យោចាក់យោចាក់យោកំបលឈិនដួលក្រែងនៅកំពង់សោមស្លាប់មនុស្សរបួសស្លាប់ខ្មែរអាគីឈិនស្លាប់ខ្មែរច្រើនទៅមិនឲ្យស្តង់ដល់ឈិនហើយស្តង់ដល់ខ្មែរយើងនេះញាតិញោមឃើញហើយគឺរៀបប្លង់សេអារៀបប្លង់សេជិះវារឹងមើងណាបើចាប់ដែកតបាក់ដែកទៅហ៎អានេះវាមិនងាយបាក់ទេប្លង់សេណាតែបើធ្វើមិនត្រូវបច្ចេកទេសក៏បាក់ដែរច្រើនទៅដូច្នេះសំឡងអាគារយើងនេះរឹងមើងយើងចាក់យើងញោមគាត់ចាក់ខាងក្រៅនេះចំណាយថ្មអស់រត់ឡានថ្មកាន់ផងថ្មដុំផងបោច្រានបោញោមខាងលើផ្ដានញោមឃើញហើយបោកផ្ដានបោកអីនោះក៏នៅ
ហើយឥឡូវឈាមខំបញ្ញាបញ្ញាធ្វើឲ្យឈាមក្រោមនេះដើម្បីយើងឆាប់បានប្រើប្រាស់ច្រើនពោប៉ុន្តែសូមបញ្ជាក់ថាបច្ច័យគឺយើងមានតិចតួចបំផុតដែលញាតិញោមបានចូលបន់ជាហោហែបន្តប្រទឿបនេះគឺអត់គ្រប់ទៅនឹងតម្រូវការនៃការចំណាយឈាមក្រោមនេះទេឈាមក្រោមនេះគឺយើងចំណាយបូកចំណាយចាក់ចំណាយរៀបការោរៀបស្អីស្អីនឹងអស់រាប់ម៉ឺនទេទៅណាច្រើនពោយើងកាត់តែបង្អួច1 300ចោះបង្អួច6ប្រមាណហើយបង្អួចមែន6ណាមកបន្ទប់បង្អួច6 2បន្ទប់ប្រមាណ2 10បង្អួចហើយ300ខ្ញុំគុណនឹង7 4000ខ្លាំងតែមកបង្អួចចោះទ្វារ6អូបើស្របទាំងអត់ទៅចូលខាងមុខផងណា7ទ្វារបោកចោលបោកឡើងទៅក៏រាប់ពឿនគាត់ណមកអញ្ចឹងជានៅការោនៅដែកនៅថ្មនៅថ្លៃជាងនៅសពគ្រប់ប្រការអញ្ចឹងហើយបានថាការចំណាយញោមស្ទួងពឿនគឺដាក់ទៅបាត់ដាក់ទៅបាត់ដាក់ទៅស្ងាត់ដាក់ទៅស្ងាត់ទាល់តែយើងមានបច្ច័យស្ទួងម៉ឺនអាគីធំធំអញ្ចឹងបានដាក់ទៅវាឃើញប៉ុន្តែយើងមិនមានលទ្ធភាពទេព្រោះញាតញោមចូលបន់ច្រើនលើកច្រើនសាបើយើងនិយាយត្រីជីវ៉ាត្រីកភ្លៀងនឹងឯងអូត្រីធំធំវាអស់ហើយណាដូច្នេះសំតក់តក់តិចតិចទៅ100មរៀល10000 10000ក៏វាបានជាបច្ច័យកម្រៃជាបន់ដល់ជាគុណល្អប្របីគឺបានជាហោហែអញ្ចឹងទៅច្រើនពោអញ្ចឹងតក់តក់តិចតិចដូចថ្ងៃនេះយើងបាន3បង្អួច4បង្អួចហើយអូហើយតក់ក៏យើងបានជាហោហែអញ្ចឹងដែរអូនមិនហើយមិនហើយមើលអូនញាតិញោមកូនសិស្សថ្មីកូនសិស្សលោកថ្មីមកពីភូមិតនប់ស៊ូងណាឃុំលួងសណោស្រុកជីក្រែងខេត្តសៀមរាបមកនៅវត្តស្លែងឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបមកពីអ្នកទីតឲ្យទៅរៀនថ្នាក់ទី2អាយុ12ឆ្នាំជាគ្រូសាក្រីក្រអត់មានផ្ទះសំបែងអត់មានដីភ្លីនៅទេព្រោះលើតនប់នោះជាដីសាធារណៈរបស់រដ្ឋច្រើនពោឥឡូវមកនៅវត្តប្រាំងរៀនណាអូនចាំមកតរៀនសាលារដ្ឋវត្តជាក្រែងបន្តទេចាំរោកង់ឲ្យញាតញោមកង់មួយ50ជួយកុមារនេះផង2នាក់អូត្រូវជិះតរៀនបន្តព្រោះថ្នាក់ទី2ញាតញោមថ្នាក់ទី2នៅសាលាវត្តលបើឃុំលួងសណោប៉ុន្តែដល់មកនៅវត្តទៅមិនឈប់រៀនថ្ងៃនេះឯងអញ្ចឹងមកនៅវត្តស្លែងត្រូវតរៀនតនៅវត្តជាក្រែងរៀនសាលារដ្ឋពូកុំឈប់រៀនឲ្យសោះសំខាន់ណាស់ការរៀនសូត្រគឺជាចំណេះចេះដឹងជាវជាដែលគេហៅថាវជាបុរិសានញ្ចខណังវជាណាបុរសមានវជាជាទ្រពអថៃញ្ចខណังរូបង្គស្ត្រីនោះមានរូបសម្ផស្សចរិយាសម្បត្តិចំណេះវជាផ្សេងផ្សេងជាទ្រពអូរាជាញ្ចពៈរេធណังស្ដាច់នោះមានកងគួលកងតាហានកងទ័ពជាទ្រពច្រើនពោតកាលណាស្ដាច់អត់មានតាហានអត់មានកងទ័ពស្ដាច់អត់មានទ្រពទេច្រើនពោអញ្ចឹងបានដោយស្ដាច់ថៃគេនៅខ្លាំងគេនៅប្រកែដោយសារស្ដាច់ថៃមានកងទ័ពរដ្ឋាភិបាលកងទ័ពផ្សេងស្ដាច់កងទ័ពផ្សេងមើលអាឈុតខ្មៅហ្នឹងញោមអាឈុតខ្មៅហ្នឹងគឺកងទ័ពស្ដាច់ហើយនៅថៃហ៎ដល់ខ្មៅយើងសេរូស្ដាច់យើងនោះតើមានកងអង្គរាជរាប់ម៉ឺនរបស់នាយករដ្ឋមន្ត្រីហ្នឹងណាកងអង្គរាជហើយនឹងមានកង
ទួបខេមរៈភូមិន្ទកងទួបជាតិអីចឹងប៉ុន្តែយើងក៏បីប្រកាន់ខ្ជាប់នៅគោលការណ៍ឯករាជ្យអព្យាក្រឹតយុត្តិធម៌កុំឲ្យមានថាយកកងទួបជារបស់អញជាបាក់អញណាអត់ទេគឺកងទួបរបស់ជាតិត្រូវបម្រើជាតិអត់មានត្រូវបម្រើបាក់បម្រើបុគ្គលបម្រើពូណាទេច្រើនតោគឺការពារទឹកដីប្រទេសជាតិច្រើនតោញោមញាតចឹងណាអរគុណញាតញោមមកការផ្សាយផ្ទាល់ពីដំណើរការនៃការកសាងកុដិសាលាក្នុងទីអារាមវត្តស្លែងភូមិជាក្រែងស្រុកជាក្រែងខេត្តសៀមរាបថ្ងៃ2កក្កដា2019ស្មាសំជួនបនជួនកសលបានដល់ញោមញាតពុទ្ធបរិស័ទបងប្អូនជនរួមជាតិសម្បានមាផលកសលផលបនអាយុវណ្ណៈសុខៈពលៈសម្បានសុខចម្រើនគ្រប់គ្រប់គ្នាសូមអនុមោទនាអរគុណញាតញោមច្រើនពលាសង្ឃឹមថាញាតញោមជួលបនឲ្យបានគ្រប់គ្រប់គ្នាញោម